ជម្រាបសួរបងប្អូនជនជាតិខ្មែរជាទីមេត្រីថ្ងៃនេះថ្ងៃទី22ខែកុម្ភៈឆ្នាំ2016ខ្ញុំបាទឈ្មោះ Alejandro González Davidson ជាស្ថាបនិកចលនាមេរៈធម្មជាតិខ្ញុំមានសារមួយចង់ផ្ញើជូនសម្តេចនាយករដ្ឋមន្ត្រីហ៊ុនសែនតកតូននឹងការស្នើសុំត្រឡប់ទៅប្រទេសកម្ពុជាវិញដើម្បីនឹងចូលរួមនៅក្នុងសវនកម្មនៅក្នុងខេត្តកោះកុងបាទដោយសម្ដេចបានដឹងថ្មីថ្មីនេះតុលាការខេត្តកោះកុងបានចាត់ប្រកាសទៅលើរូបខ្ញុំពីបទសមកំណត់ជាមួយនឹងសកម្មជន3នាក់របស់ចលនាមេរៈធម្មជាតិឈ្មោះស៊ីនសំណាងសានម៉ាឡានិងត្រីសូវិគាតាក់ទងនឹងយុទ្ធនាការប្រឆាំងជាមួយនឹងសកម្មភាពបំខ្សាច់ដែលកំពុងតែកើតឡើងនៅក្នុងខេត្តកោះកុងតុលាការខេត្តកោះកុងត្រៀមខ្លួនកាត់ក្តីកំបាំងមុខរូបខ្ញុំនៅក្នុងពេលឆាប់ឆាប់នេះហើយខ្ញុំគិតថាតង្វើរបស់តុលាការខ្ញុំមិនអាចទទួលយកបានដោយសារគេនឹងរំលោភសិទ្ធិរបស់ខ្ញុំមួយចំនួនដូចបាញ់ទូចបានចែងនៅក្នុងរដ្ឋធម្មនុញ្ញនៃព្រះរាជាណាចក្រកម្ពុជាមាត្រា38ដូចបានចែងនៅក្នុងមាត្រា14នៅក្នុងកតិកាសញ្ញាអន្តរជាតិស្តីពីសិទ្ធិប្រជាពលរដ្ឋនិងសិទ្ធិនយោបាយហើយក៏បានចែងនៅក្នុងនីតិវិធីប្រមត្តនមាត្រា300ដែលតម្រូវឲ្យជនត្រូវចោតបង្ហាញខ្លួននៅក្នុងមុខតុលាការបាទជាចុងក្រោយខ្ញុំសូមបញ្ជាក់ថាខ្ញុំមិនគេចវេះឲ្យខ្ញុំនឹងរីករាយចូលរួមនៅក្នុងសវនកម្មដើម្បីឆ្លើយបំភ្លឺតកតនឹងការចាត់ប្រកាសដោយគមីមូលដ្ឋាននេះឲ្យក៏ខ្ញុំមានបែនការស្នើសុំតតការឬក៏គេហៅថាវីសានៅក្នុងទូតប្រទេសកម្ពុជាក្នុងពេលឆាប់ឆាប់នេះហើយដូច្នេះខ្ញុំសូមអំពាវនាវដល់សម្តេចនាយករដ្ឋមន្ត្រីហ៊ុនសែនសម្រួលទោះមិនឲ្យខ្ញុំមានឱកាសត្រឡប់ទៅប្រទេសកម្ពុជាដើម្បីចូលរួមនៅក្នុងសវនកម្មបាទអញ្ចឹងសូមឲ្យទស្សនិកជនជាទីស្រឡាញ់ដែលកំពុងតាមមើលវីដេអូជួយ like ជួយ share ផងដើម្បីទោះមិនឲ្យវីដេអូហ្នឹងគឺល្បីហើយទោះមិនឲ្យវីដេអូហ្នឹងគឺលឺដល់នាយករដ្ឋមន្ត្រីបាទអញ្ចឹងសូមអរគុណហើយសូមជម្រាបលាបាទ